ទេសយោធាអតិសមរភូមិជ័យដូច្នោះហើយធ្វើមានព្រះចៅអង្គការទ្រង់ប្រាថ្នាឯណាវិរលមកុមារៈករណាថ្លៃពិសេសអើបើដូច្នោះចូលបាកលៈអសុសាជាអង្អញហើយបាឡើងគង់លើព្រះជារដ្ឋាចាំធ្វើសុខសង្គ្រាមជ័យជាមួយមនុស្សសាចុះណាវិរលមកុមារៈវិរលមកុមារៈមានវិជ្ជាដូច្នោះហើយកុមារក៏បានក្រាបលាថុយអំពីទីនោះ ទើបសំដែងរិទ្ធិសោតសេពទៅប្រមុនគាថាកលាអាត្មាឲ្យដូចជាម្ចាស់លើត្បូងសេរសាឲ្យបានដូចព្រះតម្រាស់ត្រាស់ប្រើត្រកពិធីនៅពេលទៅដល់សមរភូមិអន្តជិតបានប្រើឲ្យវិរលមុខប្រែកលាឲ្យដូចជារូបរបស់ខ្លួនគឺរូបអន្តជិតនេះគឺជាសកម្មភាព ជាអន្តជាតិអន្តជាតិអសុរាបានឃើញកុមារាក្លាអាត្មាសុខសាជាអង្គខ្លួនដូច្នោះហើយទើបមានព្រះចៅអង្គការទ្រង់ប្រាថ្នាវិរលមុខកុមារាករណាថ្លៃពិសេសបើដូច្នោះចូលបាឡើងគង់លើព្រះជារដ្ឋាចាំធ្វើសុខសង្គ្រាមជ័យជាមួយមនុស្សសាចុះណាព្រះអង្គអញហិយហោះទៅពួននៅឯស្រទាប់មេឃា បសនាជាមនុស្សសាអ្នកគប់មកកាលណានិតនឹងធ្វើសង្គ្រាមជ័យបាទជាប់ដៃទន់សោយជាមនុស្សសាកាលណាសឹងអង្អញខ្លែងសអំពីស្រទាប់មេឃាអំប្រត់ត្រង់មនុស្សសាជួបាគំព្រួយក្នុងព្រះឆត្រទាំងឡាយណាមរលមកុមារាស្ដេចបានប្រែផ្ដាំនឹងវិរលមកុមារាដូច្នោះហើយអសុរាក៏ហិហោះឬឯស្រទាប់មេឃាឲ្យបានដូចព្រះចហៈរតីភ្លេងដំណារីរាយ ជាសញ្ញាឆាហូដើម្បីឲ្យបានលឺទៅដល់ព្រះរាម
Thank you.
ជាអ្នកទស្សនានេះត្រូវលក្ខកំពុងតែលក្ខតទៅទីសមរភូមិជ័យដើម្បីនឹងទៅច្បាំងជាមួយ